នៅលើកោគេប្រហោះម៉ូតូនៅលើទឹកគេប្រហោះទូកនេះឃើញហើយប៉ើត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 មិនខ្វះរបស់ញ៉ាំទេមានទូកលក់នំចំណីគ្រប់សពនេះទូកលក់កាទៀវមិននឹកស្មានថាជិះទូកឲ្យលាក់ដល់ម្លឹងទេអាលាក់លឹងឈឺគូតហ្មងណាមើលតែវីដេអូនេះដឹងហើយពេលអាលោកធំមកដល់ម្នាក់ម្នាក់អាលាក់សឹងតែធ្លាក់ពីលើទូកឯនេះក្មេងតូចប៉ុណ្ណាក៏ចេះចៅទូកដែរហេតុតែគេនៅទលេស្រាប់អញ្ចឹងកើតមកគឺដឹងតែចេះហៅទឹកហ្មងហើយនេះក្មេងៗមកពីសាលារៀនហើយ អឺចៅទូកមកខ្លួនឯងតែទូកគាត់ឆ្នៃអត់មានពិបាកឲ្យកូនចៅទេមានចកោតកាច់ទៀតមើលតែរូបនៅដឹងហើយ អឺណម្យ៉ាងរបស់គេបើនៅលើគោកវិញណាក្មេងៗជិះកង់នៅលើទឹកក្មេងៗជិះទូកកំពុងតែធ្វើដំណើរតាមផ្លូវសុកសុកស្រាប់តែឈឺនោមវីវយអាពេលនៅលើគោកឈឺនោមគ្រាន់ឈប់ឡានឈប់ម៉ូតូចុះបាត់ជើងតូចបាត់ជើងធំមិនបានចុះនៅលើទឹកក៏មានតែឈប់សុំផ្ទះគេបាត់ជើងតូចសិនហើយឥឡូវនេះនាងខ្ញុំកំពុងតែបន្តដំណើរទៅឡើងទូកធំវិញហើយបងប្អូនអើយនិយាយពីថាមកប្លែកគ្រប់យ៉ាង ដើរឡើងកន្លែងគេនេះឃើញកន្លែងគេចិញ្ចឹមអីនៅខាងក្រោមហើយមើលទៅពីខាងលើហ្នឹងឃើញស្ទង់ស្ទង់ខ្នងខ្នងនឹងខ្ញុំស្មានតែគេចិញ្ចឹមកពើតាដើរទៅមុខសឹងមិនចង់រួចទេបើគេចិញ្ចឹមកពើមែនអត់ហ៊ានដើរទេដល់តែពេលសួរប្អូនខាងមុខទៅក៏ថាអត់ទេបងអាហ្នឹងគេចិញ្ចឹមត្រីទេគេមិនចិញ្ចឹមកពើចឹងទេគ្រោះថ្នាក់ណាស់ អឺត្រីក៏កពើអូន ត្រីទេបើដាក់អស់រួចអស់ អូកពើដាក់ចេះចេះឲ្យដើរពីលើប្រហឹងពោះ នៅតលេគេចិញ្ចឹមកពើទេតាបងប្អូនតែគេចិញ្ចឹមប្រយ័ត្នប្រយែងខ្លាំងណាស់អត់បារម្ភទេចេះយោត្រឡប់ទៅវិញបានជិះទូកធំហើយហើយទូកនេះស៊ីសាំងច្រើនជាងឡានស៊ីសាំងច្រើនជាងម៉ូតូឆ្ងាយណាស់បងប្អូនជិះចម្ងាយនឹងទៅច្រាំងណាអឺជិះទៅប្រហែលជាខ្ទង់កន្លះម៉ោងទៅដល់ហើយហើយមកវិញកន្លះម៉ោងសរុបទៅ1ម៉ោងស៊ីសាំងគាត់ថាស៊ីសាំងអស់ចំនួន45លីត្រអូច្រើនសាហាវនៅលើកុកមានគេជិះម៉ូតូលក់អីអីតែនៅលើទឹកក៏មានគេជិះទូកលក់អីអីដែរនេះមកចាប់សពគ្រប់ហ្មងគ្រឿងទេសដាក់លើទូកដឹកលក់តែម្ដងមានអ្នកខមមិនសួរនាងខ្ញុំថាមីអូនមកលេងស្រុកយួនមែនមែនយួនទេបងប្អូននេះគឺព្រែកតលនៅកោះជ្វាំងខេត្តបាត់ដំបងស្រុកខ្មែរយើងទេចាប់អារម្មណ៍ឃើញថាផ្ទះមួយត្រូវតែមានទូកមួយផ្ទះមួយត្រូវតែមានទូកមួយហើយខាងលើនោះគឺជាសាលារៀនមមជាងគេធ្វើទៅសខ្ពស់ខ្ពស់ក្មេងៗទៅរៀននៅនឹងឯងតំបន់នេះមិនសូវមានភ្ញៀវទេសចរខ្មែរទៅលេងទេតែសម្បូរភ្ញៀវទេសចរជនជាតិទៅលេងច្រើនមែនទែនសម្បូរជនបរទេសហ៎គឺគាត់មានជិះទូកតូចមានជិះទូកធំទៅមើលជីវភាពរស់នៅរបស់ប្រជាជននៅលើដងទន្លេក្មេងចាបងប្អូនទាំងអស់គ្នាយើងបន្តដំណើរទៅមុខទៀតមានអ្នកចង់ឃើញទិដ្ឋភាពនៅពេលដែលគេញ៉ាំការគេអង្គុយតុកមិនអង្គុយតុកដូចតែយើងនៅគោកដែរទេហើយពេលហ្នឹងក៏មានរំមានអីដូចតែយើងនៅលើគោកដែរតែនេះខ្ញុំដោយសារតែបញ្ញាប់មកផ្ទះវិញអត់បាននៅដល់ចប់កម្មវិធីទេក៏ត្រឡប់មកមុនមកទន្លេសាបរបស់ប្រទេសកម្ពុជាយើងមានលក្ខណៈពិសេសខ្លាំងមែនទែនប្រហែលជាមានតែមួយទេលើលោកព្រោះទឹកអាចហូរចូលហើយទឹកក៏អាចហូរចេញចាស់ចាស់ខ្មែរយើងតែនិយាយថាទឹកហូរគ្មានថ្ងៃត្រឡប់តែទន្លេសាបកម្ពុជាយើងអត់ទេខែវស្សាទឹកហូរចូលបានន័យថាទឹកហូរចាក់ពីទន្លេមេគង្គចូលមកកាន់ទន្លេសាបតែខែប្រាំងគឺទឹកហូរពីទន្លេសាបចាក់ទៅទន្លេមេគង្គវិញបងប្អូនមានដឹងមូលហេតុអីអត់ហើយនេះគឺជាលក្ខណៈពិសេសដែលដូចជាមិនមានទន្លេណាដូចនឹងទន្លេសាបយើងទេនៅលើពិភពលោកនេះជិះមកតាមផ្លូវឃើញមានទូកទេសចរយ៉ាងច្រើនមានទូកធំមានទូកតូចបើសួរកន្លែងដើរលេងមានកន្លែងណាខ្លះគេជិះមើលជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលើទឹកហ្នឹងគេទៅមើលសត្វស្លាបនៅលើទឹកហើយគេហឹមតលេងកន្លែងណាខ្លះបងប្អូននៅខាងតលេជួយខមមិនប្រាប់ម្នាក់មួយផងព្រោះព្រោះអីនាងខ្ញុំមិនសូវបានមកមិនសូវដឹងដូចគ្នាបានត្រឹមតែសួរគេសួរឯងនឹងឯងនាងខ្ញុំមកដល់ច្រាំងនេះសិតតែអ្នកឈរចាំឡើងទូកទៅជាបន្តទៀតសិតតែអ្នកទៅញ៉ាំការហើយឡាននាងខ្ញុំទុកនៅច្រាំងនឹងឯងបងប្អូនផ្ញើគេមកយប់គេគិតតម្លៃ10000គេមានចងតង់ចងអីនោះឡាននាងខ្ញុំពណ៌ក្រហមនៅក្រោយនោះហើយវីដេអូនេះនាងខ្ញុំសូម slash ត្រឹមតែប៉ុណ្ណេះ អឺនាងខ្ញុំនៅមានវីដេអូមួយទៀតដែលផតតាក់ទងទៅនឹងការរកត្រីកន្លែងរក់ត្រីកន្លែងបោះដុំត្រីហ្មងណាចាំមើលនៅវីដេអូក្រោយជាបន្តទៀតណាអរគុណជម្រាបលាបាយបាយ។